បាទសួស្តីស្វាគមន៍សាជាថ្មីមកកាន់ CAMBO TISPS អញ្ចឹងថ្ងៃនេះគឺយើងតមក Microsoft Excel យើង Part 3 កាលពី Part 2 គឺយើងបានសិក្សារួចហើយតទៅជាមួយនឹង2រូបមន្តដែលមានរូបមន្ត sum ហើយនឹងរូបមន្តមួយទៀតហ្នឹងគឺ SUMIF អញ្ចឹងរំលឹកឡើងវិញបន្តិចពាក់ព័ន្ធជាមួយនឹងរូបមន្ត sum គឺយើងប្រើសម្រាប់បូកលទ្ធផលសរុបដែលអត់មានលក្ខខណ្ឌចូលជាមួយវាទេអញ្ចឹងយើងបូកទូទៅទាំងអស់អញ្ចឹងទៅហើយសម្រាប់រូបមន្ត SUMIF នេះវិញគឺយើងបូកទៅតាមលក្ខខណ្ឌដែលយើងឲ្យវាអញ្ចឹងក្នុងឧទាហរណ៍មុនខ្ញុំបានបូកមានលក្ខខណ្ឌហ្នឹងដូចជាឧទាហរណ៍ថាយើងលក់10ដងយើងចង់បូកតែតំណែងណាមួយដែលយើងចង់បានហ្នឹង Tiger ឬក៏ ABC អញ្ចឹងយើងដាក់ឈ្មោះហ្នឹងឲ្យចំលក្ខខណ្ឌទៅវានឹងធ្វើការងារនឹងឲ្យយើងតែម្ដងដោយយើងអត់ចាំបាច់ទៅអង្គុយ select មួយទេទៅតងជាមួយនឹង SUMIF អូខេអញ្ចឹងតទៅនឹងលំហាត់ថ្ងៃហ្នឹងគឺយើងសិក្សាមួយទៀតតទៅជាមួយនឹងរូបមន្តនេះ count ខ្ញុំមកអញ្ចឹងនៅក្នុង count វាមាន5ដែលទាំងអស់ហ្នឹងវាមានតួនាទីផ្សេងគ្នាអញ្ចឹងដំបូងខ្ញុំចង់បញ្ចូលពីតួនាទីរបស់វាសិនថាតើcount មួយហ្នឹងវាមានតួនាទីអីខ្លះទាក់ទងជាមួយនឹងរូបមន្ត count នេះអញ្ចឹងនៅក្នុងរូបមន្ត count គឺជាការរាប់ទិន្នន័យហើយទិន្នន័យហ្នឹងគឺត្រូវតែជាតួលេខណាជាតួលេខអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់រាប់ទំនិញដែលខ្ញុំលក់ទាំងអស់ហ្នឹងមានប្រមាណដងអញ្ចឹងយើងអាចរាប់បានដោយប្រើរូបមន្ត count ប៉ុន្តែបើសិនបើយើងប្រើរូបមន្ត COUNTA នេះវិញថែម A ក៏ទៅគឺយើងរាប់ទំនិញដូចគ្នាប៉ុន្តែទិន្នន័យរបស់វាគឺជាអក្សរបានវាស្គាល់អាហ្នឹងណាអញ្ចឹងបកទៅវិញបន្តិចទៅមក count អានេះយើងរាប់ទិន្នន័យវាជាលេខក៏បានជាអក្សរក៏បានប៉ុន្តែបើយើង select លើសវានឹងធ្វើការងារខុសឲ្យយើងដែរមួយទៀតទៅជាមួយនឹងរូបមន្ត COUNTBLANK នេះគឺគេរាប់ប្រអប់ណាដែលជាទិន្នន័យទៅទេអញ្ចឹងឧទាហរណ៍ថាយើងមានលក្ខខណ្ឌមួយថ្ងៃដែលយើងលក់អត់បានយើងអត់បញ្ចូលអីចឹងទៅអាហ្នឹងយើងអាចប្រើរូបមន្ត COUNTBLANK បានណាអូខេមួយទៀតតកតងជាមួយនឹង COUNTIF អានេះគឺវារាប់ទៅតាមលក្ខខណ្ឌពាក្យតែ if ហ្នឹងគឺលក្ខខណ្ឌអញ្ចឹងឧទាហរណ៍ថានៅក្នុង10ដងនេះខ្ញុំលក់ចេញស្រាប់វា Tiger នេះបានប្រមាណដងខ្ញុំលក់ចេញបានអង្គរប្រមាណដងគឺយើងប្រើ COUNTIF ហ្នឹងហើយមួយទៀត COUNTIF មាន S គឺវារាប់មានលក្ខខណ្ឌដូច COUNTIF ដែរប៉ុន្តែលក្ខខណ្ឌហ្នឹងចាប់ពី2ឡើងទៅអាហ្នឹងគឺយើងប្រើ COUNTIF មាន S ជាលក្ខខណ្ឌ2មិនឧទាហរណ៍ថាខ្ញុំចង់រាប់តំណែងមួយឈ្មោះថា Tiger ហើយនៅថ្ងៃដូចគ្នាឬក៏តម្លៃដូចគ្នាអញ្ចឹងទៅខ្ញុំអាចថាលក់លើកទី1តម្លៃផ្សេងលើកទី2តម្លៃផ្សេងអាហ្នឹងវាចូល2លក្ខខណ្ឌដែរអញ្ចឹងយើងអាចប្រើ COUNTIF នេះបានអូខេអញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នាទី1ខ្ញុំប្រើ count count C O U N T អញ្ចឹងយើងបើកវងកញ្ចក់ដោយរូបមន្តផ្សេងដែរអញ្ចឹងនៅក្នុង count គឺខ្ញុំបានបញ្ជាក់មុនហ្នឹងហើយវារាប់ទិន្នន័យហើយទិន្នន័យហ្នឹងគឺជាលេខឬក៏ជាអក្សរកាលណាយើងចង់រាប់បើយើង select បែបនេះមានន័យថាយើង select ស្មើនឹងមួយជួរនេះ10អញ្ចឹង2ជួរ20អញ្ចឹងកាលណាយើង select ខុសបែបហ្នឹង count គឺវារាប់បញ្ចូលគ្នាទាំងអស់ឲ្យយើងអញ្ចឹងណាប៉ុន្តែដោយសារតែអានេះវាមាន2ប្រភេទទិន្នន័យជាលេខហើយនិងជាអក្សរអញ្ចឹងវាធ្វើការដាច់មកមានន័យថាវារាប់តែទិន្នន័យនឹងជាលេខឲ្យយើងឯងឃើញតែ10ទេប៉ុន្តែឧទាហរណ៍ថាយើង select ខុសដល់នេះយើង select មកអានេះក៏ជាលេខដែរមែនទេអញ្ចឹងយើង select ចេះវាធ្វើការងារផ្សេងវារាប់ដល់ទៅ20ហ្នឹងណាអញ្ចឹងនៅពេលដែលយើងប្រើ count គឺយើងត្រូវប្រយ័ត្នតិចតើទិន្នន័យដែលយើង select ហ្នឹងបានត្រឹមត្រូវឬអត់អញ្ចឹងយើងអាច select មកឧទាហរណ៍ថាខ្ញុំលក់មួយជួរចេះប្រមាណដែលខ្ញុំលក់ចេញហ្នឹងមានចំនួនប្រមាណមុខអីចឹងទៅយើង select ឲ្យចំតួលេខអាហ្នឹងបាន count វាធ្វើការយើងបានអូខេមួយទៀតតកតងនឹងរូបមន្តខ្ញុំដាក់កន្លែងនេះ COUNTA គឺវារាប់ទិន្នន័យហ្នឹងទាំងពីរមុខមកហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ដូចខ្ញុំ select កន្លែងនេះខ្ញុំ select មានទិន្នន័យជាលេខជាអក្សរហើយខ្ញុំ enter អញ្ចឹងកាលណាយើង select ខុសអញ្ចឹងគឺវារាប់លើសឲ្យយើងដែរព្រោះអានេះវាស្គាល់ទាំងពីរប្រភេទទិន្នន័យអ
លេខក៏បានអក្សរក៏បានអញ្ចឹងបើយើងត្រូវប្រើឲ្យវារាប់ឲ្យចំហ្មងគឺ COUNTA យើងប្រើអក្សរតន័យហ្នឹងជាអក្សរប៉ុន្តែយើងប្រើជាលេខក៏បានដែរវាអត់មានបញ្ហាទេហ្នឹងណាអូខេមួយទៀតតកតងជាមួយនឹងCOUNTBLANK អញ្ចឹងខ្ញុំឧទាហរណ៍ថាថ្ងៃណាដែលខ្ញុំលក់អត់បានអាតនេះខ្ញុំដាក់0ចេះតទេចេះអាតនេះខ្ញុំដាក់តទេទៀតអញ្ចឹងយើងអាចប្រើរូបមន្ត COUNTBLANK ដើម្បីរាប់ថាតើក្នុងចន្លោះ10ថ្ងៃនេះថ្ងៃណាខ្លះដែលខ្ញុំលក់ប្រហែលដងដែលខ្ញុំលក់មិនបានសោះអញ្ចឹងខ្ញុំអាចប្រើ COUNTBLANK ហ្នឹងមកវានឹងរាប់ឲ្យយើងហើយអញ្ចឹងវារាប់1 2 3អានេះ3ទៀតឡើង6ហើយវាឃើញខុសដោយសារយើង select លើសពីអ្វីដែលយើងចង់ធ្វើការអញ្ចឹងយើងត្រូវប្រយ័ត្នដូចគ្នានៅពេលដែល select គឺយើង select ចំជួរទៅន័យណាដែលយើងចង់ឲ្យវាធ្វើការហ្នឹងអញ្ចឹងវានឹងកណនាត្រូវឲ្យយើងហើយមួយទៀតតកតងជាមួយនឹង COUNTIF អូខេអញ្ចឹងតកតងជាមួយនឹង COUNTIF នេះគឺវារាប់ទៅន័យដែលមានលក្ខខណ្ឌហើយលក្ខខណ្ឌតែមួយទេខ្ញុំសូមបកទៅបន្តិចវិញកន្លែងនេះសិនAnswer ប្រហែលចេះខ្ញុំលក់ Answer ខ្ញុំដាក់20ចាស់3ណាប់ទិញ10ថ្លៃវា Answer ឡើង Answer វាដាក់ទៅ8ណាប់ចាស់អង្គរ15ចេះដែរជាងតម្លៃវា1ដល់8ដែរអូខេអញ្ចឹងយើងប្រើរូបមន្ត COUNTIF នេះគឺក្នុងគោលបំណងមួយដែលយើងចង់រាប់មានលក្ខខណ្ឌហើយលក្ខខណ្ឌតែមួយទេអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់នឹងតើក្នុងចំនួន10លើកដែលខ្ញុំលក់ចេញនេះមានសេបៀ ABC នេះប្រហែលដងឬក៏អង្គរប្រហែលដងអញ្ចឹងយើងប្រើ function វាមានទី1 rank មានថាជាបណ្ដុំនៃទិន្នន័យសរុបរបស់យើងអញ្ចឹងយើង select ទាំងអស់អញ្ចឹងក៏បានឬក៏យើងធ្វើការងារតាក់ទងជាមួយឈ្មោះទំនិញអញ្ចឹងយើងអាច select តែប៉ុណ្ណេះក៏បានដែរបាទដូចគ្នាបន្តមកយើងកាត់ក្បៀសមួយចូលលក្ខខណ្ឌទី2 criteria យើងចង់ឲ្យធ្វើការលើអីគេ ABC យើងដាក់ថ្មីទៅដល់ ABC ហើយបិទថ្មីទៅដល់វិញ enter មកណាអញ្ចឹងបើយើងចង់ឲ្យវាធ្វើការងារទៅលើ tiger យើងដូរដាក់ tiger ចង់ឲ្យវាដាក់អង្គរយើងដូរដាក់អង្គរវិញទៅកន្លែងហ្នឹងអញ្ចឹងលក្ខខណ្ឌគឺនៅខាងកតុយហ្នឹងយើងដាក់ឲ្យវាធ្វើការងារលើប្រភេទទំនិញអីវានឹងធ្វើការងារលើប្រភេទទំនិញហ្នឹងអីចឹងអូខេអញ្ចឹងខ្ញុំចង់ឲ្យវាធ្វើការឲ្យខ្ញុំមួយទៀតថាតើទំនិញទាំងអស់ហ្នឹងខ្ញុំលក់ចេញបានទំនិញដដែលហ្នឹងប្រហែលដងហើយមានតម្លៃដូចគ្នាអញ្ចឹងណាអញ្ចឹងយើងអាចប្រើរូបមន្តមួយទៀតឈ្មោះថា COUNTIF មាន F អញ្ចឹងយើងប្រើ COUNTIF ហើយមាន F ណាអញ្ចឹងវាមាន rank ហើយនឹង criteria rank 1 criteria 1ហើយពីរលក្ខខណ្ឌហ្នឹងណាអញ្ចឹងក្នុងនេះខ្ញុំដាក់យក product អញ្ចឹងក្នុង product នេះខ្ញុំឲ្យវាយកឈ្មោះ ABC អញ្ចឹងចូលលក្ខខណ្ឌទី2 criteria ខ្ញុំថាឲ្យវាយកតម្លៃហើយក្នុងតម្លៃហ្នឹងយកទៅណាដែលតម្លៃ$20បានដែរអញ្ចឹងវានឹងឃើញ3ដោយសារ ABC ទាំងអស់វាសិតតែតម្លៃ$1 20ប៉ុន្តែឧទាហរណ៍ខ្ញុំកែ ABC ហ្នឹង$10មួយនេះចុះអញ្ចឹងវានឹងឃើញតែ2ទេព្រោះវាខុសលក្ខខណ្ឌមួយដោយសារតែខ្ញុំយក ABC តែតម្លៃ$20អញ្ចឹងបើវាឃើញអាមួយណាដែលមិនមែនតម្លៃ$20ទេគឺវានឹងអត់រកឲ្យយើងទេអាហ្នឹងគឺការងាររបស់ COUNTIF មានដែរអញ្ចឹងសរុបមកវិញតើតើនឹងរូបមន្ត count ទាំង5ហ្នឹងគឺមានតួនាទីវាផ្សេងគ្នាអញ្ចឹងតើតើនឹង count នេះគឺរាប់ទិន្នន័យដែលទិន្នន័យហ្នឹងគឺជាតួលេខសម្រាប់ COUNTA គឺរាប់ទិន្នន័យតែទិន្នន័យជាលេខក៏បានជាអក្សរក៏បានអញ្ចឹងយើងត្រូវ select ឲ្យប្រយ័ត្ននៅពេលដែលយើងចង់ធ្វើការងារលើវាតែទៅនឹង COUNTBLANK គឺរាប់ទិន្នន័យណា cell ណាដែលទៅទេអត់មានទិន្នន័យ COUNTIF គឺរាប់ទៅតាមលក្ខខណ្ឌប៉ុន្តែលក្ខខណ្ឌតែមួយ COUNTIF មាន F គឺធ្វើការរាប់ទៅតាមលក្ខខណ្ឌប៉ុន្តែលក្ខខណ្ឌហ្នឹងចាប់ពី2ឡើងទៅអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះហើយបើសិនបើមានចម្ងល់ណាមួយពាក់ព័ន្ធជាមួយនឹងលំហាត់ហ្នឹងអាច
số bán trong lần trả lời nơi dùng nổi đánh ó và còn chán chụp nhiên nơi video bye bye